តាមគណៈកម្មការ Channel Demon Blogger ថ្ងៃនេះខ្ញុំធ្វើវីដេអូបង្ហាញអំពីដំណើរការនៃការផ្លាស់ប្ដូរអេក្រង់របស់ Model Huawei Y9 2019បាទនេះគឺជា Huawei Y9 2019ដែលខ្ញុំបានទទួលបានពី customer មកតែគាត់ដាក់មកចឹងខ្ញុំបានបំបីវារួចជាស្រេចហើយមកដល់ហេតុថាក្នុងវីដេអូមុនខ្ញុំបានធ្វើវីដេអូនៃការបំបីតួនិងអេក្រង់ចេញមកគឺមានភាពយូរមែនតើចឹងឥឡូវខ្ញុំនឹងសតវីដេអូឲ្យខ្លីឲ្យសមក្នុងការមើលព្រោះវីដេអូមុនគឺចន្លោះពី17ទៅ20នាទីចឹងគឺវីដេអូនេះគឺខ្ញុំធ្វើសតចាប់ពីវីដេអូបន្តទៅខ្ញុំសតដល់តែចន្លោះពី10នាទីទៅ7នាទីនេះគឺជាម៉ាស៊ីនហើយនេះគឺជាអេក្រង់ថ្មីតែតែបាក់ដោបាទទីនេះជាអេក្រង់ Y9 2019នេះគឺជាម៉ាស៊ីនចឹងឥឡូវខ្ញុំនឹងធ្វើដំណើរការនៃការផ្លាស់ដោចឹងក្នុងវីដេអូនេះនឹងវីដេអូតតទៅមុខទៅទៀតខ្ញុំនឹងរៀបចំដោយកាត់បន្ថយនៃការយកកាត់ព្រោះពេលខ្លះដែលយើងកាត់ទៅវាអាចកាត់អស់នៅកន្លែងនៃក្រុមខ្លឹមនៅតែដោះដោនឹងចំណុចចំណុចមួយចំនួនទៅទៀតចឹងឥឡូវខ្ញុំនឹងធ្វើការដំណើរការនៃការផ្លាស់ដោទៅទីឥឡូវចឹងដែរចឹងខ្ញុំបានបំបីហើយអត់នេះគឺជាផ្នែកនៃម៉ាស៊ីនចឹងអ្វីដែលខ្ញុំត្រូវចាប់តាមមុនទីគឺខ្ញុំចាប់តាមនៃការ install ទីក្រុមចូលទៅមុនទៅក្នុងការបំបីក្នុងដែរខ្ញុំបំបីហើយតែខ្ញុំមិនទាន់បានបង្ហាត់ការនេះទេខ្ញុំតែចេញបាទការនៅគុំក្រុមព្រោះថាបើមើលយើងអត់បង្ហាត់ពីចេញទេវាអាចមានខុសប៉ះពាល់ពីមួយដាក់ទៅឯក្រុមគឺវាខាប់ពីខ្លួនបែកហើយទី2គឺគេយកបង្ហាត់ហើយទៅបើយើងបង្ហាត់អត់ស្អាតគឺអាចធ្វើឲ្យក្រុមមានស្នាមចឹងខ្ញុំបើនឹងមួយអាចអត់បានបែកណាតែបាទពីរកាលនេះទីនេះមិនអាចតែម្ដងគឺមិនមានចេញទេព្រោះទី1វិធីនៃការស្អាតនេះគឺត្រូវការវ៉ោបើមិនមានវ៉ោដែរទេហើយយើងត្រូវការអាល់កុលដែរបាទអញ្ចឹងឥឡូវខ្ញុំអាចកៅតែមាននៅក្នុងនេះพอมา
នៅ
ក្រង់ឬក៏តលើថ្មឬក៏ដល់ទីផ្សេងផ្សេងទៀតដែលពាក់ព័ន្ធជាមួយអតិថិជនបានច្រើនទៅតាមដែលខ្ញុំអាចធ្វើបានហើយសង្ឃឹមថាអ្នកនរគ្នាចិត្តជាមួយវីដេអូនេះហើយសង្ឃឹមថាអ្នកនរគ្នានឹងចុច like subscribe ហើយនឹង share វីដេអូ